អរគុណអ្នកទាំងអស់គ្នាសម្រាប់ការរងចាំទូទេរបស់ខ្ញុំអរគុណសម្រាប់ការ like comment share របស់អ្នកទាំងអស់គ្នា Yes ការ comment ច្រើនមែនទែនហើយការរងចាំរបស់អ្នកទាំងអស់គ្នាទីបំផុតបានមកដល់ដូចបំណងរបស់អ្នកទាំងអស់គ្នានិងអ្នកទាំងអស់គ្នាចង់បានហើយខ្ញុំវាអារម្មណ៍នៃ energy មួយវាដូចថាអ្នកទាំងអស់គ្នាបានទទួលនៅអ្វីដែលអ្នកទាំងអស់គ្នាចង់បានឧទាហរណ៍អ្នកទាំងអស់គ្នាដាក់គោលដៅអ្វីមួយអ្នកគ្នាចង់បានដូចជាលុយឡានផ្ទះវិឡាការសិក្សារៀនសូត្រការទៅរស់នៅស្រុកក្រៅ Yes ខ្ញុំឃើញតែអ្នកទាំងអស់គ្នាយកបានទី1អញ្ចឹងហើយក៏មានមនុស្សនៅជុំវិញរបស់អ្នកទាំងអស់គ្នាគឺចំណែកនឹងអ្នកទាំងអស់គ្នាខ្លាំងមែនតើមនុស្សដែលគេអត់ចង់អ្នកទាំងអស់គ្នារីកលូតលាស់ផ្កាយផ្លែផ្កាទៅមុខយ៉ាងលូតលាស់នៅពេលដែលគេឃើញគឺគេអង្គុយពេបមាត់ប៉ុន្តែអ្នកទាំងអស់គ្នាគឺ me no care ហេតុអីព្រោះតែនៅក្នុងឆ្នាំថ្មីនេះអ្នកទាំងអស់គ្នានឹងមានរឿងច្រើនអឹមច្រើនខ្លាំងមែនទែនដែលខ្ញុំមានអារម្មណ៍ការទូទីបៀលើកនឹងអ្នកនរគ្នាត្រូវតែទទួលយកបានខ្លាំងជាទីបំផុតសូមឲ្យបំណងប្រាថ្នារបស់ខ្ញុំបានសម្រេចជាមួយនឹងថ្មប្រច័ន OK អរគុណច្រើន OK នៅក្នុងចូលឆ្នាំខ្មែរនេះតើអ្នកទាំងអស់គ្នាមានរឿងអីខ្លះកើតឡើងសូមឲ្យព្រះប្រទានពរសូមឲ្យអ្នកទាំងអស់គ្នាបានមានដែលល្អល្អខ្លាំងជាទីបំផុត OK 1 2 3 4អូ5ខ្ញុំបញ្ចប់ទាំងបៀ5ស្លឹកឲ្យមិនអាចលឿនឡើងបាន OK គួរចប់តោះទី1នេះគឺស្លឹកបៀរបស់ Magic Sin អ្នកទាំងអស់គ្នានឹងក្លាយជាមនុស្សម្នាក់ដែលចាស់ទុំជាអ្នកបង្រៀនគេជាគ្រូបង្រៀនជាគ្រូអាចារ្យឬមួយក៏អ្នកទាំងអស់គ្នាជាប់ទៅជាមេធាវីជាកលាហោមចាអីចឹងទៅនៅក្នុងផ្នែកច្បាប់ឡើងទៅជាគ្រូទីដូចជាខ្ញុំឲ្យបង្រៀនគេទៀត Yes អ្នកទាំងអស់គ្នាមានពលឺបញ្ញាបាតធីទាំងចំណេះដឹងទាំងការនិយាយស្ដីទាំងសុជីវធម៌និងសិលធម៌ក្នុងការរស់នៅគឺល្អល្អខ្លាំងមែនតើអ្នកទាំងអស់គ្នាត្រូវបានគេទទួលស្គាល់នៅក្នុងសង្គមថារៀមច្បងចាស់ព្រឹទ្ធាចារ្យជាងទៅអ្នកទាំងអស់គ្នាទទួលបានសញ្ញាបត្របានសរសើរពីក្រសួងអីធំធំទៅប៉ុន្តែអានេះគឺជាអនាគតរបស់អ្នកទាំងអស់គ្នាប៉ុន្តែអតីតកាលរបស់អ្នកទាំងអស់គ្នាគាត់ថាជួយចត់ណាជួយចត់ខ្លាំងមែនតើព្រោះស្លឹកបៀនេះតែហាត់ស្លឹកបៀនាងបដាចាហើយនៅក្នុងបៀវានិយាយមួយថាមនុស្សប្រុសម្នាក់ជាទូកដាទលេឲ្យកាន់ចែវអឺដើរចែកអាហារចែវវាទៅមុខណាទៅមុខក៏ដើម្បីវាដល់គោលដៅអញ្ចឹងបើគេពិសាថាបើអ្នកទាំងអស់គ្នាអត់ខំប្រឹងអ្នកទាំងអស់គ្នាអត់អាចយកទ្រព្យសម្បត្តិលុយកាក់មានពេញអ្នកគ្នាចង់បានទេអ្នកគ្នាត្រូវតែខំប្រឹងទោះបីជាវាអតីតកាលរបស់អ្នកទាំងអស់គ្នានឹងឈឺចាប់យ៉ាអតីតកាលរបស់អ្នកគឺឈឺចាប់ឈឺចាប់ខ្លាំងមែនតើដូចថាចង់សម្លាប់ខ្លួនចង់បោះបង់ខ្លួនឯងចោលប៉ុន្តែអ្នកទាំងអត់បានបោះបង់ទេអ្នកនេះគឺប្រែវាទៅជាកំបិតមួយដ៏មួយស្រួចកាន់សលឹងតាំងកាន់ស្រួចកាន់សលឹងកាន់តែស្រួចគ្រាន់តែកំបិតនឹងប៉ះទៅលើសត្រូវដែលអ្នកទាំងអស់គ្នាប៉ុនប៉ងធ្វើអ្នកទាំងអស់គ្នាគឺហូរឈាមភ្លាមទេកំបិតគឺមុតណានេះកបិតនៃអតិទេពកបិតនៃព្រះជាម្ចាស់កបិតនៃស្ដេចកបិតនៃមេតបដែលដាក់តាមបន្តិចក៏ហូរឈាមអញ្ចឹងសត្រូវទាំងអស់គឺឥឡូវបាក់បោកខ្លោបខ្លាចអ្នកទាំងអស់គ្នាជាមួយនឹងសាច់រឿងជីវិតអ្នកទាំងអស់គ្នាបានទទួលជោគជ័យក៏ប៉ុន្តែស្ថិតនៅក្នុងចំនួនមុខស្នេហាការងារ office កន្លែងធ្វើការអីក៏ដោយគឺអ្នកទាំងអស់គ្នានឹងទទួលបានលាភជ័យពីមនុស្សប្រុសប្រុសម្នាក់វ័យកណ្ដាលមកពីស្រុកក្រៅអានេះនេះសំពៅនេះទូកបរទេសជាយន្តហោះមក OK អ្នកទាំងគ្នានឹងទទួលបានគូគប់មួយថ្មីទៀតប៉ុន្តែសម្រាប់អ្នកមើលបៀខ្ញុំនេះអ្នកមានស្នេហាអាចនឹងបែកបាក់ហើយហើយហើយក៏មានមន់ថ្មីយ៉ាអ្នកគ្នាមានមន់ថ្មីចូលមក100%អ្នកគ្នាមិនចង់សួរខ្ញុំថាអូបងខ្ញុំបែកបាក់ស្នេហាតែនឹងជួបស្នេហាថ្មីអត់100%គឺនឹងជួប1 2 3 4 5 6 7 8អាចចន្លោះនៅក្នុងខែ8ដែលអ្នកទាំងអស់គ្នានឹងជួបស្នេហាថ្មីរឿងរ៉ាវថ្មីរូបរាងថ្មីប្រៀបដូចជាមេអំបៅដែលប្រលាស់ខ្លួនពីដង្កូវមកជាមេអំបៅដ៏ស្រស់ស្អាតពីមនុស្សម្នាក់ដែលអត់ចេះទីខ្លួនអត់ចេះបាញ់ទឹកអប់អត់ចេះពាក់អលង្ការអត់ចេះប្រើទូរស័ព្ទទំនើបអ្នកទាំងអស់គ្នាប្រែព្រោះខ្លាចជាមនុស្សម្នាក់ហៃសូប៉ុន្តែមិនមែនហៃសូតាមគេតាមឯងណាតាមសមត្ថភាពអ្នកទាំងអស់គ្នាមានប៉ុណ្ណាគឺធ្វើប៉ុណ្ណឹងមានតែទិញ iPhone 15គឺទិញ iPhone 15មានតែមានលុយទិញមាសមួយជីគឺមានមួយជីអត់ហក់លោតដូចគេអ្នកទាំងអស់គ្នាគឺចេះគិតដែរអ្នកទាំងអស់គ្នាចេះគិតខ្លាំងអ្នកទាំងអស់គ្នាជាមនុស្សម្នាក់ដែលចាស់ទុំខ្លាំងមែនតើហ្មងក្នុងឆ្នាំថ្មីនេះក្នុងឆ្នាំថ្មីនេះអ្នកទាំងអស់គ្នានឹងទិញឡានថ្មីទិញម៉ូតូថ្មី100ព្រោះសំពៅនេះគឺដំណើរយន្តហោះដែលបើកនឹងចេញក្រៅអ្នកទាំងអស់គ្នានឹងទទួលបានបួកទៅនៅស្រុកក្រៅទៅនៅអាមេរិកញូហ្សេឡង់កាណាដាទៅបានពាក្យទៅធ្វើការនៅស្រុកក្រៅបានជាប់ទៅធ្វើការនៅកូរ៉េ100%មានធានា B នេះព្រោះ B នេះគឺវាចេញពីយន្តហោះសំពៅខាងក្រៅគឺយន្តហោះនេះវ៉ាលីនអ្នកគ្នាតែអ្នកគ្នានៅក្នុងស្រុកទេ ហើយគួរដែលមើលនៅក្នុងខ្ញុំនៅក្នុងបៀនេះក៏អត់នៅក្នុងស្រុកដែរចុងបៀនេះវាតំណាងឲ្យមួយថាបានន័យថាអ្នកទាំងអស់គ្នាធ្លាប់វាហៅគូស្កដែលចិត្តឯងអត់បានប៉ុន្តែបានគូស្កតាមរយៈឪពុកម្ដាយអ៊ំពូមីងនៅស្រុកក្រៅឬនៅប្រទេសណាមួយឬនៅក្នុងស្រុកគេណែនាំឲ្យស្គាល់ yes គូនៅស្រុកក្រៅអញ្ចឹងអ្នកទាំងអស់គ្នាអាចនឹងមើលបៀខ្ញុំបែកបាក់3គូហើយប៉ុន្តែគូទី4នេះមកប៉ុន្តែមកយើងចំណាស់ហើយមានលុយប៉ុន្តែអត់នៅក្នុងស្រុកទេគឺក្រៅស្រុក100%ជនរួមថៃកូរ៉េម៉ាឡេអញ្ចឹងទៅតបត្រាប់ okay okay អា stop ត្រាប់នេះគឺនិយាយអំពីចិត្តនិងបេះដូងរបស់អ្នកទាំងអស់គ្នាមានន័យថាអ្នកទាំងអស់គ្នាគឺទទួលយកស្នេហាថ្មីតែឲ្យច្បាស់លាស់ឲ្យពិតប្រាកដឈប់ឲ្យគេបោកប្រាស់ត្រូវតាមម្នាក់ហ្នឹងល្អជាងខ្លួនព្រោះមានអារម្មណ៍មួយអារម្មណ៍ positive ផ្ទុយបានន័យថាពីមុនយើងស្រឡាញ់គេយើងឲ្យទាំងជីវិតឲ្យលុយកាក់ឲ្យពេលវេលាជឿគេងប់ងប់ដូចរន្ទះឲ្យទាំងអស់ឲ្យលេងតែចុងក្រោយបានតែក្តីបោកប្រាស់ប៉ុន្តែឥឡូវសុំផ្ទុយអ្នកណាចូលមកខ្ញុំពេលនេះមានលុយមានឡានចិញ្ចឹមខ្ញុំឲ្យពេលវេលាខ្ញុំស្រឡាញ់ខ្ញុំមើលថែខ្ញុំគឺខ្ញុំយកម្នាក់នឹងអ្នកណាចំអ្នកណាត្រខ្ញុំដល់បាត់ជើងនិយាយថងចឹងមកគឺបានយកបើថាមកលំលំមកលេលើទេ okay ទៅវិញចាស់អត់អត់បោកប្រាស់ហើយក៏អត់អញញ៉ៃជាមួយអឺអ្នកទាំងអស់នឹងដែរអត់ញញ៉ៃ okay មួយបន្តមកទៀត lucky ខ្ញុំគិតថាអុយអ្នកទាំងអស់គ្នានឹងត្រូវឆ្នោតនៅក្នុងឆ្នាំថ្មីនេះនៅពេលដែលចូលឆ្នាំខ្មែរត្រូវឆ្នោតត្រូវសំណាងឬបងប្អូនទិញឡាននៅក្នុងចូលឆ្នាំខ្មែរនឹងទិញម៉ូតូក្នុងចូលឆ្នាំខ្មែរនឹងឬឡើងផ្ទះពេលចូលឆ្នាំខ្មែរនឹងឆ្នាំខ្មែរឬបញ្ចប់ពាក្យនៅក្នុងចូលឆ្នាំខ្មែរនេះតែម្ដង okay good 1 2 3 4ឈប់សម្រាប់តែខ្ញុំមើលឃើញមួយផ្នែកនៃបៀនេះសម្រាប់អ្នកនៅលាវអាចនឹងត្រូវសង្សារក្បត់មិត្តរួមការងារក្បត់ yes មានការក្បត់ពីក្រោយខ្នងប្រយ័ត្នជនទី3យកចូលមកចាក់ខ្នងខ្ញុំចង់និយាយអ្នកនៅលាវគឺពិបាករកគូស្កល់ទេប៉ុន្តែអ្នកមានគូស្កល់ហើយកំពុងតែមានដៃគូប្រយ័ត្នក្នុងរឿងហ្នឹងណាមានជនទី3មកចាក់រោគឆ្កឹះឆ្កៀអ្នកទាំងអស់គ្នាទី1ការយកឈ្នះចិត្តដៃគូម្ខាងទៀតក្រោយវិច័យផ្លូវគ្នាខ្ញុំក៏ថាមកផ្នែកទៀតសង្សារចាស់របស់អ្នកទាំងអស់គ្នាដែលអ្នកទាំងអស់គ្នាចង់បានចង់ត្រឡប់ឲ្យគេមកវិញធ្វើគ្រប់យ៉ាងដើម្បីឲ្យគេត្រឡប់មកវិញ yes 100%ម្នាក់ហ្នឹងគឺគេត្រឡប់មកវិញតែម្ដងគិតថាសង្សារចាស់សង្សារចាស់របស់អ្នកទាំងអស់គ្នានឹងត្រឡប់មកវិញក្រោយពីបែកបាក់របស់អ្នកទាំងអស់គ្នាហើយ okay មួយបៀមួយផ្នែកទៀតនិយាយដល់ថាបៀបើសិនជាអ្នកទាំងអស់គ្នាមានគូដណ្ដឹងនៅកូរ៉េម្នាក់ហ្នឹងគឺត្រឡប់មកពីកូរ៉េវិញមកភ្ជាប់ពាក្យជាមួយអ្នកទាំងអស់គ្នានេះគឺអ្វីដែលអ្នកទាំងអស់គ្នាកំពុងតែរងចាំគូដណ្ដឹងពីស្រុកក្រៅគេមកការជាមួយអ្នកទាំងអស់គ្នាវិញយ៉ាងឆាប់រហ័សនៅក្នុងចូលឆ្នាំហ្នឹងមកជាមួយនឹងសន្យាពិតប្រាកដគឺគេ surprise អ្នកទាំងអស់គ្នាហ្មងអឹមអ្នកទាំងអស់គ្នានឹងអាចទទួលបានកាដូដោយចៃដន្យពីមនុស្សដែលខ្លួនស្រឡាញ់ឧទាហរណ៍ដូចជាខ្ញុំពាក់អញ្ចឹងទៅគេ surprise អ្នកទាំងអស់គ្នាភ្លាមភ្លាមអីអញ្ចឹងទៅដោយចៃដន្យពីមនុស្សខ្លួនឯងស្រឡាញ់អ្នកទាំងអស់គ្នានឹងទទួលបានការសារភាពពីមនុស្សម្នាក់ដែលគេលួចស្រឡាញ់អឺអ្នកទាំងអស់គ្នាមកយូរហើយអ្នកទាំងអស់គ្នាក៏ដឹងដែរវាមានអាពាក្យពាក្យពេចន៍មួយដែលគេបង្ហោះនៅលើប្រព័ន្ធ social media ធ្វើឲ្យគេយល់ពីអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាក៏យល់ពីគេអ្នកនេះក៏ចាប់អារម្មណ៍ថា status ឬពាក្យពេចន៍បង្ហោះទាំងអស់ហ្នឹងគឺគោលដៅកំណត់មករកអ្នកទាំងអស់គ្នាអញ្ចឹងក្នុងឆ្នាំថ្មីនេះខ្ញុំសរុបឲ្យអ្នកទាំងអស់គ្នាអ្នកមើលបៀខ្ញុំគឺអ្នកទាំងអស់គ្នានឹងមានការងារច្រើនលុយហូរចូលមកច្រើនអ្នកទាំងអស់គ្នាចាយលុយច្រើនអ្នកទាំងអស់គ្នារកលុយបានច្រើនអ្នកទាំងអស់គ្នាមានរបស់មានតម្លៃខ្ពស់ខ្ពស់សម្រាប់តាំងលម្អនៅជីវិតរបស់អ្នកទាំងអស់គ្នាអញ្ចឹងមិនន័យថាចូលឆ្នាំខ្មែរនេះអ្នកទាំងអស់គ្នានឹងទទួលបានលៀបសាច់ជើងពីរពីមនុស្សម្នាក់មិនមែនទិញដល់ខ្លួនឯងតែគេទិញឲ្យនៅក្នុងឆ្នាំនេះគឺ100%អញ្ចឹងនៅក្នុងចូលឆ្នាំខ្មែរនឹងមុនចូលឆ្នាំខ្មែរអ្នកទាំងអស់គ្នានឹងមានប្រភ្នោដែលពាក់ព័ន្ធនឹងលៀបដូចជាឃើញលេខ11 11ដូចជាអ្នកទាំងអស់គ្នាយល់សប្តិឃើញទឹកឃើញពលឺព្រះអាទិត្យឬគ្រឿងអលង្ការដែលជាសញ្ញានៃលៀបធំជាពិសេសបើសិនជាអ្នកទាំងអស់គ្នាយល់សប្តិឃើញ3ហ្នឹងនៅក្នុងថ្ងៃចូលឆ្នាំខ្មែរទាំង3ថ្ងៃហ្នឹងគឺរឿងហ្នឹងពិត100%ហើយបើសិនជាអ្នកអត់តមានគូនៅលាវអ្នកទាំងអស់គ្នានឹងដាក់ជួបមនុស្សដែលខ្លួនឯងស្រឡាញ់ត្រូវចិត្តត្រូវដូចគ្នានៅក្នុងពេលចូលឆ្នាំខ្មែរនេះគឺហ្មងគឺហៅថា soulmate potential ពណ៌ដែលអ្នកទាំងអស់គ្នាត្រូវប្រើគឺពណ៌បៃតងនិងពណ៌ទឹកមាសអរគុណអ្នកទាំងអស់គ្នាជួយ comment នៅក្នុងវីដេអូខ្ញុំផងណាខុសថាខុសត្រូវតែត្រូវក៏អរគុណច្រើនជូនពរសុខភាពល្អសំណាងល្អជួយ comment ផងណាអរគុណច្រើន bye bye អ្នកទាំងអស់គ្នា សូមជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលស្រឡាញ់វិស័យ Tarot ចូលចិត្តមើលបៀ Tarot និងចូលចិត្តអាន Tarot ទាំងអស់គ្នាទាំងអ្នកធ្លាប់ចេះនិងអ្នកមិនធ្លាប់ចេះអញ្ចឹងទាំងអស់គ្នាដែលចង់បាននៅចំណេះដឹងវិជ្ជាបន្ថែមអំពី Tarot អ្នកទាំងអស់គ្នាអាចជាមើលសៀវភៅ Tarot នឹងឯងដែលដល់ទៅសេនៅក្នុងផ្ទាល់ដែលសេជាមួយនឹងអត្ថន័យ78ស្លឹករបស់បៀ Tarot លុយកាក់ការងារស្នេហានេះយកបទពិសោធន៍របស់ខ្ញុំ5 10ឆ្នាំក្នុងការមើលបៀ Tarot ទៅសេអំពីរៀបរាប់បៀកលិះនីមួយៗនៃបៀ78របស់ Tarot ទាំងអស់គ្នាទាំងអស់ហ្នឹងខ្ញុំមកទៅសេនៅក្នុងសៀវភៅហ្នឹងអញ្ចឹងសម្រាប់អ្នកដែលមានចំណេះដឹងឬដែលចេះហើយឬចង់បន្ថែមចំណេះដឹងខ្លួនឯងបន្ថែមអាចជាសៀវភៅ Tarot របស់ខ្ញុំបានតែchat តាមរយៈ page content content cosmetic ដែលខ្ញុំដាក់ link នឹងខាងក្រោមទី1ទី2សម្រាប់អ្នកដែលចង់បានបៀ Tarot គ្រប់ប្រភេទខ្ញុំមានលក់ទាំងអស់នៅលើ page content cosmetic អញ្ចឹងសម្រាប់អ្នកចង់បានសៀវភៅហើយនិងបៀ Tarot អរគ្នាអាច chat ចូលមកក្នុង page របស់ content cosmetic បានតាមធ្វើការកម្មង់អញ្ចឹងសម្រាប់សៀវភៅគឺខ្ញុំ free delivery ជូនអ្នកទាំងអស់គ្នានៅក្នុងខេត្តនៅក្នុងពេញយើងហ្នឹង24ខេត្តក្រុងហ្នឹងនឹងឯងអញ្ចឹងមានតែប៉ុណ្្នឹងទេសម្រាប់ដែលចង់រៀន Tarot ក៏ខ្ញុំមានទទួលបង្រៀនដែរបើរៀនប្រាប់ពីគន្លឹះមើលបៀ Tarot 3ថ្ងៃធានាថាចេះតែម្ដងក្នុងការមើលបៀ Tarot នឹងហើយសូមអរគុណច្រើនសូមព្រះប្រទានពរសូមឲ្យទាំងអស់គ្នាសុខកាយសប្បាយចិត្តសូមឲ្យបំណងប្រាថ្នាបានសម្រេចសូមអរគុណអ្នកទាំងអស់គ្នា។